អ្នកនេះជំរឿ damage 1 2ដាច់អឹមនេះនេះជំរឿ Granger 1 2ដាច់ដូចគ្នាបាទពីរអ្នកហ្នឹងហើយ early វាយយើងបងប្អូនយើងបាទនេះយើងនៅម្នាក់ឯងខាងគេមាន Selena ផង Granger ផងគេជួវាយយើងដល់ក្នុងថោរបងប្អូនយើងឃើញបាទនោះវាគប់ចៃមកយើងទៀតខ្នាញ់ខ្លាំងមែនទេនេះយ៉ា Granger គេចង់បាញ់យើងទៀតពីរហ្នឹងអត់ទៅណាទេបងប្អូនគេព្រុតវាយ lane នេះនឹងឯងគេថាយើងបាបងប្អូនយើងបាទនោះទៀតគេគប់ចៃមកទៀត Selena ខ្នាញ់ខ្លាំងមែនទេបងឃើញគេគប់ចៃមកទៀតខ្ញុំបើកអត់ទៅបាញ់ចង់ Granger ហើយ Selena គេចង់ហេចូលវាយយើងតែខ្ញុំធ្វើបាទហើយ Granger Granger គេចង់រត់ណារត់មិនបានមកបេសិដ្ឋៈចុកណាបងប្អូនខ្ញុំ hero អមនេះណាជាពិសេសទៅលើ mage ហើយនឹងអំបងប្អូនឃើញទេបាទសាវាពីរក្របកណ្ដាច់ដូចគ្នាបងប្អូនចុកខ្លាំងមែនទែន true damage ណាហើយយើងឆែក mage ក៏ស្រួលដែរកុំឲ្យ enemy ពួនវាយយើងនេះខ្ញុំបើក RT ទៅឃើញអាដូក៏ចង់រោវាយយើងតែគេរត់បាត់ហើយហើយដល់ពេលទៅឃើញ Selena ហើយនឹង Xavier ចិត្តខ្ញុំចង់វាយ Selena តែដល់ពេលទៅដាច់ Xavier ពីរក្របបងប្អូនខ្ញុំហើយដូចជា fighter អញ្ចឹងដូចអា Lucat អីហ្នឹងក៏ពីរបីក្របបែកដូចគ្នាបងប្អូនយើងមក true damage នៅក្នុងវគ្គនេះខ្ញុំខ្លាញ់ជាងគេ Selena ហើយ Granger ពួនចាំ map ឃើញ Selena នោះគិតថាតម្រង់ទៅរក Selena ក៏ប៉ុន្តែជួបណាគេជួប Granger បងប្អូនយើងបាទខ្ញុំបាញ់ Selena ពេលទៅ Granger ដាច់ Granger ឯណាហើយដល់ពេលទៅ Selena គេចាំងរត់មកក្រោយយើងដាច់ទៀតបងប្អូនយើងបាទបាន double kill ហើយកន្លែងនេះគិតថាពួនរងចាំវាយ Selena ទៅជាជួបអា Lucat បងជុំត្រូវ3គ្រាប់របស់ខ្ញុំហាដាច់ទៀតសង្ស័យនៅសល់ item រស់កូនមកទៅហើយគិតថាតាមមួយគេថាតាមវាយអា Lucat ទៅក៏ប៉ុន្តែជួបណាគេនោះ Granger គេមកត្រូវពីរគ្រាប់ឲ្យយើងដាច់ទៀតអត់ដូច3គ្រាប់ហីហើយ Selena គេគប់ចៃវាតាមវាយអា Lucat សោះ Selena ចេះដឹងរឿងគេជាងពួនទៅនេះចាំ Selena មកផ្លូវហ្នឹងគឺត្រូវឲ្យយើងតែម្ដងមកមែនបុចបុចងាប់ដាច់បោះបាត់ហើយ Granger គេចឹងខ្ញុំបាទ Granger គេចង់ rover ណាពីរគ្រាប់យើងដាច់ដូចគ្នាបងប្អូនយើងបាទក៏ទៅ true damage 5000 damage ជាងនេះយើង2 B ស្រាប់ថាចុកខ្លាំងមែនទែនយើងពោះរងចាំវាយគេក៏ស្រួលមួយឆែក map ទៅឃើញគេយើង RT ទៅឃើញហើយ Xavier នេះគេដឹងថា damage ចុកហ្នឹងគេហ៊ានចូលវាយយើងបងប្អូនយើងបាទពីរគ្រាប់ដាច់ប៉ុកឈឹងហើយខាងគេវាខ្លាច damage ហ្មងនេះមួយមួយក្នុងគ្នាបៀជីវិតពីរហ្មងនេះមួយមួយខ្លាចយើងណាកំតែយើងចុកទៀតហ្មងនោះមកបេស្រាប់ថាហើយមក RT ចុកខ្លាំងមែនទែនកន្លែងគឺថាចង់តាមវាយ Granger ដែរកំតែឃើញអា Lucat ណាចង់បុកផ្ទះយើងអញ្ចឹងខ្ញុំក៏មកទប់ផ្ទះវិញបងប្អូនបាទមួយខ្លាច Lucat បុកផ្ទះយើងបែកដល់ពេលទៅពីរបេស្រាប់ថាដាច់ដូចគ្នាចុកខ្លាំងមែនទែនបងប្អូនយើងណាខ្លះលេងតួអង្គអំនេះប្រាប់ខ្ញុំក្នុង comment ផងអ្នកនរនេះហើយគ្នាមកថ្មីតាមដានផងណាខ្ញុំ live ភាគច្រើន9កន្លះម៉ោង10អ្នកនេះ live ពីព្រឹកឡើងណាចាំបងប្អូនយើងតាមដានផងបាទក៏ប៉ុន្តែពេលខ្ញុំ live បងប្អូនយើងប្រហែលឃើញខ្ញុំលេង mage ច្រើនពីព្រោះអីខ្ញុំចូលចិត្តលេង mage ហើយអំដែរគ្នាយើងព្រោះខ្ញុំលេង solo វាឲ្យយើងជ្រើស lane 2ណាខ្ញុំជ្រើស mid ហើយនិង gold lane បងប្អូនយើងបាទចូលមួយណាលេងមួយនឹង OK វីដេអូនេះមានប៉ុណ្្នឹងឯងបងប្អូនយើងបាទ។